រឿងរាហូចាប់ច័ន្ទគឺជាប្រវត្តិសាស្ត្រសាសនាចក្រនិងកិច្ចតាំងទុករបស់ព្រះពុទ្ធសាសនារឿងនេះស្ថិតនៅក្នុងប្រពៃណីបុរាណដែលពន្យល់អំពីរបៀបដែលសត្វរាហូបានបង្កើតភាពងឹតដោយការចាប់យកព្រះច័ន្ទតាមប្រលោមលោកបុរាណសាស្ត្រខ្មែរបាននិទានថារាហូជាសត្វអាក្រក់ដែលមានបែបផែនជាខ្យល់និងពពកខ្មៅងងឹតនិងភ្លើង រាហូចូលចិត្តចាប់ព្រះអាទិត្យឬព្រះច័ន្ទដើម្បីសម្លាប់ពន្លឺការដែលរាហូចាប់ព្រះច័ន្ទឬព្រះអាទិត្យគឺជារឿងដែលពន្យល់អំពីការរង្គើននិងការធ្លាក់ចុះនៃពន្លឺក្នុងអនាគតបុរាណនេះបានពន្យល់ថាការបង្ហាញពីបញ្ហានិងការប្រឈមនៅក្នុងជីវិតដែលមានពេលខ្លះមានអំពើអាក្រក់ឬឧបសគ្គដែលធ្វើឲ្យអំពូលនៃក្តីសង្ឃឹមអស់វិនិតិប៉ុន្តែបើទោះបីជាយ៉ាងណា ពន្លឺនៃក្តីសង្ឃឹមក៏គង់តែត្រឡប់មកវិញដូចជាពន្លឺដែលរាហូចាប់ព្រះច័ន្ទគង់តែមានពន្លឺលេចត្រចះចចង់មកវិញជាមិនខាន។